កាមេរ៉ាគេដកកនេះមើលទ្រូរបាត់ក្រោមអូយញាក់សាច់អយ9 ពួងយើងនឹងថ្កល់ណាកោងអូស្រួលដៃហ៎បងប្អូនអើយ RX9 ជាតិដែរ ជាតិដែរស្កាត់ឈឹងមែនណាអាសបកមីជលីនហ្នឹងគ្មានលឺក្រឹបក្រឹប មានលឺ គ្រោះអីណា គ្រោះអីទេហើយពេលលាក់គេសឹបសឹបបង ទុនល្អ ទុនល្អ នឹងល្អ ហើយ offset វិញនិយាយទៅមកអស់ហើយ option blind spot អាចាក់ប្រឡងផ្លូវចាប់អីក៏មានប្រព័ន្ធប្រាំង alert អីពេលចិត្តប៉ះនេះក៏មានដែរ នេះយើងដល់ stop ហ่ะ អេ stop ខ្ញុំមើលតែ on hold អូជាក់ដៃណាស់ចាំយូរហើយលើបានតេះហើយ នេះជាមួយខ្ញុំថយនេះម៉ាស៊ីនជាអត់លឺដែរអត់ឈឹងហ្មង នេះ នេះដកជើងមកដកជើងមក OK អត់ទៅទេអត់ទៅទេ នេះអឺ on hold ឈប់ខ្លួនឯងខ្ញុំបានចុចទេបាទអូអ8នៅក្រោយ អូអឺឥឡូវ MG សឹងតែគ្រប់កន្លែងហ្នឹងណា វ៉ាបើកដបូលបាទ ដំបូង នេះមិនចង់ភ្លៀងបើកឲ្យលើផងមើល នេះដែលលេងចូលហ៎ អូបងប្អូនហើយកាន់តែឡើងមក smooth ស្រួលហ្មងងាត់ឈឹងនេះ ងាត់ ប៉ុន្តែទៅបំពេញអីជីអត់ដឹងខ្ជិលទេនេះ អូនិយាយទៅបានអញ9មួយវាថាជីស្រួលខ្លួនហ្មង ហ្នឹងហើយ ជីស្រួលខ្លួនហើយពុកឯតូចស្រួល ហើយកៅអីវាធំល្អទៀត បា ណា ទធំ កៅអីដូចក្តៅជាក់ផងហ៎ ក្តៅជាក់ក្តៅជាក់ហើយមានកំណត់ទៀតវាមាន3កម្រិត EV សុំខ្មាស់នេះ ស្ងាត់ឈឹងនេះ អត់ទេបើសិនជាអតិថិជនក៏បានមកតេស្តផ្ទាល់ដឹងថាធានាពេញចិត្តហ្មង ខ្ពស់ល្អទៀតណា បាទខ្ពស់ស្រួល យ៉ាន់ដូច20 21 21អ៊ីង បាទបែប sport ទៀតណា អូរបបមីជលីន នេះនិយាយទៅបើសិនអតិថិជនគាត់មកតេស្តផ្ទាល់ថែមទៀតដូចបងដឹងតែពេញចិត្តហ្មងពេលខ្លះគាត់មើលតាមវីដេអូគឺថាយើងមួតប៊ីឡានប៉ុន្តែអត់ទេមកមើលជាក់ស្ដែងមកតេស្តជាក់ស្ដែងមកដឹងថាអូអែម ក្លុកមិញនឹងថ្កល់នេះអត់ចង់ដឹងផងនេះទេមករឿងជាកូនហ្មងធូរ វា ស្រួលណា ប្រើ Martin ដូចចឹងលំនឹងដូចល្អ ថ្មីចេះវារត់ស្មើអត់ទៅទាញឆ្វេងស្ដាំទេលេងជាកូនចោលក៏បានដែរនេះ នឹងថ្កល់ហ្មង បានទៅប្រឡងផ្លូវទៀត ហើយបើសិនយើងស្ដាប់ជំនាញទៀតកាន់តែពិសេសដោយសារប្រភេទនោះ speaker ដូច boost ហ៎ boost ទៀត អូអេមកបងប្អូន RX9 SUV 7អីរបស់ MG series ថ្មីនេះអេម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 ខ្លាំងណាស់ហើយសំខាន់អេក្រង់ភ្លោះកោងប៉ុណ្ណានៃ វែង ប្រហែល monitor game ហើយណា ហ្នឹងហើយសំខាន់ឯកងកោងទៀត កោង បងបើកោងទៀតណា ធំអូនោះ GT ខាងនោះទៀតណា សបោបងឥឡូវ MG លើដងផ្លូវសបោទីផ្សារកបោផ្ទុះខ្លាំង តម្លៃក៏ល្អ ថ្លៃល្អ ពុនផ្លូវក៏សមរម្យ បាទនេះពុនផ្លូវតាម20ម៉ឺនហ្នឹង 20ម៉ឺនទេណា បាទឡានមកប៉ុណ្ណានៃ SUV 7ក៏អី 7ក៏អីតាម20ម៉ឺន